ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយានៅក្នុងយុគមាសនៃសិល្បៈខ្មែរមុនឆ្នាំ1975លោកស្រីជួបសារឿនជាអ្នកចម្រៀងមួយរូបដែលមានឈ្មោះល្បីល្បាញអស្ចារ្យតាំងពីដើមទសវត្សរ៍60លោកស្រីជួបសារឿនបានទទួលងារពីសម្តេចព្រះនរោត្តមសីហនុថាជាកញ្ញាកាលីបសូនៃកម្ពុជារយៈពេលប្រមាណឆ្នាំមកនេះលោកស្រីជួបសារឿនពុំដែលបង្ហាញសមាសភាពរបស់ខ្លួនឲ្យមហាជនបានដឹងឡើយនៅខណៈដែលលោកស្រីបានចូលជ្រកក្នុងមូលព្រះពុទ្ធសាសនាទៅហើយទើបទៅថ្ងៃទី11ខែមិថុនាឆ្នាំ2021នេះក្រុមព្រះសូរិយាបានព្យាយាមសុំជួបលោកស្រីក្រោយពីបានលេខទំនាក់ទំនងពីលោកអឹងប៊ុនហូអ្នកស្នេហាចម្រៀងមរតកដើមមួយរូបក្នុងស្មារតីមួយដែលក្រុមព្រះសូរិយាចង់កត់ត្រាស្នាដៃនិងកិត្តិនាមរបស់លោកស្រីទុកឲ្យកូនខ្មែរជំនាន់ក្រោយទៀតបានដឹងលោកស្រីជួបសារឿនសម្ដែងការស្វាគមន៍ក្នុងការចូលរួមផ្ដល់ព័ត៌មានអំពីប្រវត្តិរបស់លោកស្រីនាទីមរតកភាពយន្តខ្មែរនៅថ្ងៃនេះសូមលើកយកប្រវត្តិលម្អិតនិងស្នាដៃសំខាន់សំខាន់របស់លោកស្រីមកផ្សាយជូនសូមសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីឯឧត្តមលោកជំទាវលោករុស្សីនាងកញ្ញាទ្រង់ព្រះសម្ដាប់និងអញ្ជើញស្ដាប់ដូចតទៅឆាកសមាជជាតិមុនឆ្នាំ1964នាងកញ្ញាដ៏ស្រស់សោភាជួបសារឿនតែងតែមានវត្តមានបង្ហាញលើឆាកតន្ត្រីមិនដែលបាត់មួយរាត្រីណាឡើយសំឡេងដ៏ពីរោះក្រអួនក្រអៅគួរជាប់ចិត្តនិងកាយវិការដ៏រស់រវើកប្រកបដោយទឹកដមមនោសញ្ចេតនាជួបសារឿនបានក្លាយជាតារាមួយទួងក្នុងដួងចិត្តនៃប្រជាជនខ្មែរនាជំនាន់ជួបសារឿនកំពុងសិក្សាថ្នាក់បឋមសិក្សា
Nhiêng trời ban lúc mau viên ná, chờ đợi dọc mò riêng chơi riêng khăn vông đoàn trời dù vắn, đại lúc mau viên ná chỉ nhẹ đặc nộm. Nơi bên nụ, cô mà rây đó sọc prâm rây chụp xa rướn, ban chơi riêng trong riêng mươi bót đại miên trong nón chương tha prâm buôn với chế cá. Sna đại nị buôn bót phê nâng tùm nụp chơi riêng rộp bó lúc mau viên ná phát tỏa, nộm một cơ buôn đăng hai, đại miên khăn dù vắn rộp rơi nẹ bị khảo. Tì prâm buôn khá đi chế cá, chết ngay mò hà nhạc khăn tà rách kịch mài. Dường ban lơ kết buôn nông hai tự tuổi dược anh ca riết mà tình ti đi trăm buôn khá đi chê ca chết ngay mô hà nhạc khăn tự rất kết mại dường ban lơ kết buôn nông hai tự tuổi dược anh ca riết mà tình ti Còi một nơi cầm long chân mùi buôn bà mùi học sập niên cây nhà chụp xà rươn miền vây đập buôn chân nắm Cầm bông sắc xa nơi anu vị chia lây trong ràn vị trí. Nhiêng bán đã bị cho hạt chế riêng nơi khăn vùng đoàn trái vết trụ chết. Đại miền lục mây thị rất chia nẹ đắc nông vùng phêng. Bồm tiếng cà rộng cả chất chanh bị lục tâm đóng. Trang vang cổ xuông khu sạc cả. Đòi chất sạc hà lơ vị say sơ lạp bạc trong riêng chia bồn bệnh. Nhiêng cả nhà chụp xa rừng. Nơi to xô riêng sâu lợp nạch ní. Rồi hốt khai chế nẹ trong riêng mưu rút bỏ trăm vùng đoàn trái vết trụ chết. Nhiêng cả nhà chụp xa rướn, bán bằng hào xâm niêng rộng bọt niêng trên lớp đậm bông tam rộng lộng vị trụ chết. Tam rời dạ trong riêng mươi bọt đa miên trong nón trường tha cả nhà cà lịp xấu. Sna đầy nịp bôn rộng bọt lộng mây thiết đất, chia trong vạ cà lịp xấu. Khăn nông xa mái chết, khăn nông chân nằm đọt đài nấu. Nhiêng cả nhà chụp xa rướn, có bán bằng hào xâm niêng bọt ni giang bí ruốc rộng lúc. Lơ chạ đoàn trầy nây xa mái chết nêu viên bệnh mến, các bài bệnh bộ rôm đi trở vén. Thưa ơi xâm đạch bệnh bộ mộc rốt bệnh nổ đoàn xây hà nụ. Sạch xa bệnh hà rà tây lơ tếp cổ xo nâng tức đoàn xâm niêng rộng bỏ niêng. Đại chân nhạc chùm riêng vây khám mây mô rút nê chì khăn. Rồi hôl bệnh ổng bỏ bệnh trị tiên nghe bí xe mùi chù niêng thá. Cả nhà cà lịp xô nê Campuchia. Ôm bà lơ ôm bệnh hà giang cổ bí mệt bố phá nà kri. Chùm khăn cạp nhì. Cô chú mùi nhì ruộng cà lịp xô hô. Bọn chanh rèng xmây cho bọn nà rèng xây. Út nâng chăn rì. Mình nâng kết xmàn thà. Khăn ông lù cá. Nhiên nâng nà bếp xmàn. Ôm bèl ôm bè gà rà. Chia tía xa. Tía xây nây tạc răng mì hìa. Hai là khăn ông tập nền. Bì nì rộp ra nì rìa. Bù rộp chàng. Tăng bì bê nụ mốc, niêng cả nhà chụp xa rươn, bán bằng hào xâm niêng chia rơi rơi tam rô lọc vị trụ chết. Đòi miền ca quam trô giang xâm bá ứng bì bà chê chôn nơi tu tiên bà tế. Đòi miền ca nịp bôn bì nhẹ nịp bôn lập bay đô chia lục phuông bộ phá, lục bơ xịp hố, lục voi hố, lục giang chiếng, nâng lục mây thiết đất chia đàm. Bọt trầm riêng lập bay tiên nô, miền đô chia bọt rô xa nai tì mùi, bọt nức tạc lần, bọt dụ vô chôn nơi ổ đá, bọt lia hai xa hà. Nâng bọt bà rẻ á tất thamay rẻ rẻ lơ phán đầy chá chí đàm. Đói tức đòm xâm niêng bí rùa cổ ôn cổ ai đọc bọn niêng cả nhà rụp ní. Lục xin xí xa mốt, đà ra chùm riêng ách nây Campuchia. Bạn anh chơi rụp niêng ai thọt chùm riêng mịp bọt, cứ bọt công tay chào ôn. Chia xa nát đầy đọc bọn lục phá tỏa, đọc bày chanh sai lụa khăn ông thạ ông cố, khăn ông chá nà mùi bò ăn pra mù rồi. Thì
កូនទី2ឈ្មោះអែមផាមូនីនិងកូនទី3ឈ្មោះអែមសារ៉ារ៉តនៅឆ្នាំ1968លោកស្រីជួបសារឿនបានចូលបម្រើក្នុងវិស័យសិល្បៈជាថ្មីដោយពេលនោះលោកស្រីបានចូលក្នុងវង់តន្ត្រីមួយក្រោមការចាត់ចែងរបស់លោកស្រេងលោកស្រីបានជួបនឹងនាងកញ្ញាតារាចម្រៀងហុងកុងម្នាក់ឈ្មោះសៀវមេងរហូតល្បីខ្ទរខ្ទារសាជាថ្មីនៅឆ្នាំ1969លោកស្រីជួបសារឿនបានប្រឡងជាប់ក្នុងវង់តន្ត្រីធានាគារជាតិបានទទួលចំណាត់ថ្នាក់លេខ1ផ្នែកស្ត្រីហើយលោកជាសាវឿនបានទទួលចំណាត់ថ្នាក់លេខ1ផ្នែកបុរសនៅពេលនោះក្រៅពីជាអ្នកចម្រៀងក្នុងវង់តន្ត្រីធានាគារជាតិលោកស្រីក៏ជាបុគ្គលិកផ្នែករដ្ឋបាលនៃធានាគារជាតិនេះផងដែរចុងឆ្នាំ1969ចម្រៀងឆ្លើយឆ្លងមួយបទរបស់លោកស្រីនិងលោកជាសាវឿនគឺបទសម័យមីនីបានល្បីខ្ទរខ្ទារពេញប្រទេសក្រោយពីបទនេះបានបង្ហាញវត្តមានលើកញ្ចក់រាជទូរទស្សន៍ជាតិនៃកម្ពុជាបន្ទាប់មកបទនេះបានចេញផ្សាយតាមរលកវិទ្យុជាតិស្ទើរតែរៀងរាល់ថ្ងៃរហូតដល់យុវជនយុវនារីខ្មែរចេះចាំបទនេះយ៉ាងស្ទាត់គួរឲ្យស្ដាយណាស់បទនេះបានបាត់ស្រមោលសូន្យឈឹងមិនដឹងជារស់សត់ទៅដល់ទីណាឡើយនៅសល់តែសំនៀងរបស់លោកសីរស់សេរីសុទ្ធាច្រៀងឆ្លើយឆ្លងជាមួយលោកជាសាវិនទៅវិញដែលនៅសេសសល់ក៏ព្រោះតែបទនេះបានថតឡើងវិញសម្រាប់ចេញលក់ក្នុងថាសនេះចំនួននោះបើឃើញស្រីភ្លៀនចិត្តនៅរៀនរែងប៉ែកទៅយមុំអូនណៃរែងប៉ែកទៅជាសំពុនខ្លីសាញ់ស្រីឡើងសោភ្លឹងជាសំពុនខ្លីសាញ់ស្រីឡើងសោភ្លឹងកុំនិយាយបែបហ្នឹងខ្ញុំរឹងខ្លួនណាស់បងតោះបងងាយរឹងខ្លួនណាស់ថ្លៃសក់បងដូចស្រីស្លៀកខោជាងកុំកុំសក់បងដូចស្រីស្លៀកខោជាងកុំសិល្បៈរបស់លោកស្រីទាំងស្រុងនៅថ្ងៃទី17ខែមេសាឆ្នាំ1975នៅពេលដែលខ្មែរក្រហមឡើងកាន់អំណាចក្នុងព្រឹត្តិការណ៍នៃការជម្លៀសប្រជាជនចេញពីរដ្ឋធានីភ្នំពេញលោកស្រីនិងក្រុមគ្រួសារបានចាកចេញពីគេហដ្ឋាននាមដុំបុរី100ខ្នងធ្វើដំណើរក្នុងវងមហាជនតាមបណ្ដោយផ្លូវពូចិនតុងទៅកាន់ស្រុកកំណើតខាងស្វាមីរបស់លោកស្រីគឺនៅស្រុកអង្គតសោមខេត្តតាកែវរស់នៅទឹកដីខេត្តតាកែវបាន3ខែលោកអែមវ៉ាន់ថនជាស្វាមីបានលាចាក់លោកទៅលោកស្រីតស៊ូរស់នៅក្នុងនាមជាស្ត្រីមានម៉ាយកូន3រស់នៅទីនោះបានមួយឆ្នាំខ្មែរក្រហមក៏បានបញ្ជូនក្រុមគ្រួសារលោកស្រីមករស់នៅតំបន់កំពង់ភ្នំអ្នកលឿងខេត្តកណ្ដាលវិញមកដល់តំបន់ថ្មីនេះអង្គការខ្មែរក្រហមបានរៀបចំឲ្យលោកស្រីមានគ្រួសារមួយទៀតដោយពេលនោះលោកស្រីពុំអាចប្រកែកបានលោកស្រីក៏សម្រេចចិត្តបដិញ្ញាជាមួយលោកឡុងហេងនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមនេះមានមនុស្សមួយចំនួនបានដឹងថាលោកស្រីជាសិល្បករដែលធ្លាប់មានឈ្មោះនៅក្នុងប្រទេសកម្ពុជាដែរលោកស្រីព្យាយាមធ្វើការគ្រប់បែបយ៉ាងដើម្បីរស់រហូតដល់ថ្ងៃ7មករាឆ្នាំ1979លោកស្រីនិងស្វាមីទី2
พร้อมแตงกอนกอนบันเวิลสลับหมกการรถที่นี้พนมเป็นวิ่งក្នុងទួន7មករាកត្រងអចារទៅត្រង់ជីវ៉ាព្រះកាវៃដែរប្រមុំនឹងលងព្រៀមបងទៅជូនមានមេតាមព្រៀមមកណាមានណាគុំឆ្លាតថាទេណាព្រះទីកាអើយអើយសាប្រអូវិញចិត្តសំរងមាសណាជួយលីជីវិតថ្មីរបស់លោកស្រីបានចូលបម្រើក្នុងស្ថាប័នឯកជនដោយឃ្លាតឆ្ងាយពីវិស័យសិល្បៈតែម្ដងជាមួយស្វាមីទី2នេះលោកស្រីមានកូនប្រុសស្រីដល់ទៅ4នាក់ដោយក្នុងនោះរួមមានកូនទី1ឈ្មោះឡុងអេសារ៉ាកូនទី2ឈ្មោះឡុងម៉ូនីតាកូនទី3ឈ្មោះឡុងរតនៈនិងកូនទី4ឈ្មោះឡុងភួងបុផាក្នុងបច្ចុប្បន្នភាពសពថ្ងៃលោកស្រីជួបសារឿនរស់នៅយ៉ាងស្ងៀមស្ងាត់ជាមួយក្រុមគ្រួសារដោយសុខដុមរមនាជាពុនពេកនាសង្កាត់បឹងទំពុនរាជធានីភ្នំពេញតាមរំថាទេព្រៃត្រង់នេះណែគឺផ្កា8មីនាតំរងទីបាបងគុំបងសាហើយបងបងបងគុំព្រួយគុំភ័យថាត្រីត្រអូមអន្តរងយ៉ាងសារប្រងយ៉ាងអងចិនត្រង់នោះមកមួយទីប្រិយមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមព្រះសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះការផ្សាយសំឡេងនាទីមរតកភាពយន្តខ្មែរនាពេលនេះចប់តែប៉ុណ្ណេះវីរៈវារនីសួស្តី